ទាំងធំលោត10ដងទាំងទូចលោតភ្លើង5ដងអានេះបតទូទឹកកក Samsung AT38 ដែលមានពីរបត AT38 បតនេះវាអានេះលោតភ្លើង5ដងអានេះលោតភ្លើង10ដងបញ្ហាកំហុសគឺវាខូចបតទូចហ្នឹងទេបតធំនេះគឺអត់ខូចទេបតធំហ្នឹងគឺបតទូចនេះបតទូចហ្នឹងវាខូចregulator នេះមកគ្រប់7305អូវាស់យោតលេងនេះឆ្លងរហូតណាឆ្លងប៉ុន្តែយោតnóអត់ខូចទេដោយសារតែឆ្លងនេះយោតនេះ regulator នេះមកគ្រប់នេះណាទៅ regulator 7305ហើយហ្នឹងចូលពី210វ៉ុលទៅ510វ៉ុលចេញ5វ៉ុលវាចេញ5វ៉ុលវាស់មកឆ្លងហើយខ្ញុំចាប់រំវាស់នេះអា210ដែលចេញទៅ5វ៉ុលនោះឆ្លងនេះចូលកន្លែងនេះ210ចេញកន្លែង5វ៉ុលឆ្លងមកឆ្លងគ្នាតែនេះនៅល្អអាមួយនេះមកកោបនេះតែចាយយើងយកមកដូរឆ្លងទេបាទនៅល្អបាទភ្លើងលឹកក៏210 310 510វ៉ុលហើយនឹងមានហើយមកកន្លែងនេះភ្លើង5វ៉ុលបាទនេះ5វ៉ុលមានកន្លែងនេះភ្លើង5-10វ៉ុលបាទចានេះសាតែយើងដាក់អត់ត្រូវ4 10 5 10វ៉ុលគ្រប់ហើយកន្លែងហ្នឹងចឹងកំហុសគឺវាគឺ regulator ហ្នឹងគ្រប់ណា7805ណាវាស់យោតលេហ្នឹងឆ្លងទាំងអស់ស្មានតែខូចយោតតំប៉ិតខូចយោតហ្នឹងផងតែមើលទៅខូច regulator នេះមកគ្រប់ដោយសារតែវាស់ទៅឆ្លងគ្នាចឹងរួចរាល់ហើយបត AT38 ហ្នឹងអានេះអត់ពាក់ព័ន្ធទេវាមិនខូចទេគឺខូចផ្លាកខូចហ្នឹងខូចបតទូច